nhập ta năn nứng lẽ sẽ nực anh bằng co rừng tiệt hai men tí lợp ba này mà lấy cho mình hiến tê vô trên mở cứ bom pro ở trong du lịch khách chồng này quạt trong tà liên Ivan anh miền Nam Nâng Ivan mình prap bùi dưỡng đăng tham anh mà rom bẩn nát đi mình men chẳng tê chụp chlo tay anh nói mặn rồi Ivan ta Ivan ta anh nghe rồi can lăng bom pro mà này tê Ivan tranh mau Ivan anh tranh mau ta nghe rồi can lăng Ivan mình tham miên rừng thông bẩn nát đi pa chui đào sải ơi anh bom pro mà này tê Ivan tranh mau ôn sụp lạnh nè má nè má à Sơn nè má mà đây thế hả Ivan thì bấm phật anh prom chụp bộ dương hai ấy mà bắt chị bà rong bị anh na anh bắt khuôn tràn ngày mà buôn lừaกับปั้นมันปรับมามัดผู้ยืมมาครูซาบารอมปีไอ้นะลูกปลาเรื่องคลักชมันโจลที่ชมันรับครูนายจะครูซาบานเลยก็ละเงอไม่ก็anh cận chăng mà bắt chị khỏi chật na đăng tê Ivan anh cất đòn na hơi anh lấy chiếc máy ấy cả dương nơi chỉ côn ngay tới cái vô tình châm bạt hơi dương mìnhได้เคยอย่างปุ๊กมาได้ครูนไอ้พองมันนัวแล้วบังการโกนรุ่ยบ่อโจลทุ่งสำรามเชี่ยมจอไอ้เป็นเจ้าใส่เตยไม่ได้บอมโปรชมตุกบ้องโดยจะบ้องโปรมาการจังខ្ញុំស្រឡាញ់ណាស់វ៉ាវធំណាស់ស្រួលខ្លួនទេស្រួលខ្លួនថ្ងៃក្រោយទីនេះជាផ្ទះរបស់ឯងហើយមកផឹកថ្នាំទៅញ៉ាំទឹកសិនទៅមកញ៉ាំទឹកសិនទៅណាឆ្លាតបន្តិចទៀតជាហើយផឹកទៅបន្តិចទៀតជាហើយនៅក្តៅនៅឡើយឆាប់ផឹកថ្នាំទៅមិនផឹកថ្នាំមិននឹងជាណែឆាប់ផឹកទៅឆ្លាតណាឆាប់ផឹកទៅមិនផឹកមិនជាហ៎ពូកែមែនឆ្លាតណាឆ្លាតឯងរត់ទៅណាហ៎មកណែភ្លាមមកណែមកហាមជួយគីឈរខាងនោះគ្រូទេមកប្រាប់យើងថាឯងច្រឡឹមយើងបដៅឯងមិនខ្លះច្រឡឹមមែនទេរៀងហើយនៅ3 2 1វ៉ាឡានឯងលុយណាស់ឲ្យបងខ្ចីលេងអរគុណអូស្អាតណាស់គ្រូសាយើងរស់នៅជាង20ឆ្នាំហើយជាង20ឆ្នាំមិនខ្លាំងខ្លាយទេពួកយើងជាគ្រួសារតែមួយគឺមិនខ្លាំងខ្លាយឡើយសំទោសណាម៉ាខ្ញុំសន្យាថ្ងៃក្រោយមិនធ្វើចឹងទៀតនោះទេមិនណាម៉ាលូតចូលសមុទ្រឲ្យពេទ្យពិនិត្យសិនទេសំខាន់បំផុតគ្រួសារពួកយើងបាននៅជាមួយគ្នាខ្ញុំដឹងហើយសន្យាមកថ្ងៃក្រោយកុំឃ្លាតពីម៉ាក់ឯងទៀតខ្ញុំសន្យាបានទេបានអ្នកទាំងអស់គ្នាចាំស្ដាប់ដាក់ចូលនៅកិច្ចការដែលកំពុងស៊ើបហើយផ្ដោតលើកិច្ចការស៊ើបករណីអំពើពុករលួយជាប់ធីងគង់ខុបខិតនឹងអ្នកធ្វើការរដ្ឋឆ្លងកាត់ក្រុមជំនាញស៊ើបអង្កេតผู้จึงสงสัยថាជាប់ធីងគង់កន្លងមកគឺខុបខិតនឹងវិស័យឈ្មួញនយោបាយវិស័យច្បាប់ប៉ូលីសហើយនឹង ICAC មនុស្សសំខាន់ទាំង5នាក់ក្នុងវិស័យផ្សេងគ្នាកន្លងមកពួកគេធ្វើការផ្ដោតប្រយោជន៍និងដោះដូរឯកសារពួកគេទាំងអស់នោះរួមមានអគ្គនាយិការងធនីគារវ៉ាន់ជីវិស័យឈ្មួញលីនដាលីមេទ្វីហុងប៉ាងនាយវិស័យច្បាប់មេប៉ូលីសពីយ៉ុងខឹង
នេះជាការរងការយាល័យភូមិសាស្ត្រជន់ជើវៃហើយនឹងប្រធាន ICAC ដែលប្រឆាំងនឹងអំពើពុករលួយកំពុងតែសន្លប់លីចង្ទៀនលោកប្រធានលីដោយសារសមាជិកភាពស៊ីវសាន់រៀងពិបាកគេមិនអាចចូលរួមការស៊ើបអង្កេតរឿងនេះបានឡើយខ្ញុំបានឲ្យគេដាក់ច្បាប់សម្រាប់សង្ឃឹមថាគេដាក់ចិត្តមើលថៃលោកប្រធានលីការស៊ើបអង្កេតរឿងនេះបែងចែកជា4ក្រុមដំណើរការសរុបគ្នាអែននាងទទួលខុសត្រូវខាងនយោបាយចាលោកនេះលុនឆឹងវិស័យច្បាប់ហើយនឹងឈ្មោះបានលោកនេះលីខាងប៉ូលីសប្រគល់ឲ្យលោកបានលោកនេះរឿងធំរឿងតូចបន្តតាមដានលោកប្រធានលីពួកយើងត្រូវប្រញាប់ប្រមូលផុសតាំងឲ្យបានច្រើនតាមចាប់អ្នកដែលពាក់ព័ន្ធនឹងអំពើពុករលួយបានលោកនេះជឿចូលលោកនាយកពួកខ្ញុំខាង ICAC ចង់សេពីគម្រោងដែលលោកជៀនជាវ័យអនុម័តថ្មីនេះសង្ឃឹមថាពួកលោកអាចផ្ដល់ឯកសារអគ្គនាយិកាលីនដាលីនិងឯកសារលេខាកុងប្រមាណអ្នកនេះលោកឆឹងអ្នកនៅខាង ICAC មកហើយសូមសួរថាមេប៉ូលីសពីរចង្ខឹងឡើងតំណែងនៅពេលណាលោកចាងចាប់ដើមប្រមូលផុសតាំងចាងលោកនាយលោកគ្រូពេនស្ថានភាពមកខ្ញុំយ៉ាងម៉េចហើយសន្ទុះថ្លើមលោកស្រីជាស់ឡើងច្រើនណាស់ថ្នាំដែលគាត់ប្រើបច្ចុប្បន្នដូចជាមិនសូវមានប្រយោជន៍ទេអញ្ចឹងគាត់ត្រូវវះកាត់ដែរខ្ញុំមិនឲ្យយោបល់វះកាត់ដូរថ្លើមនោះទេព្រោះសុខភាពគាត់រ៉ាប់រងមិនបានអាមេរិកមានថ្នាំថ្មីមួយយ៉ាងកំពុងស្ថិតក្នុងដំណាក់កាលសាកល្បងលោកព្រមឲ្យលោកស្រីជាស់ទៅសាកនៅអាមេរិកទេមិនបាច់គិតទេលោកគ្រូពេទ្យឆាប់រៀបចំទៅលុយអត់បញ្ហាអញ្ចឹងខ្ញុំតាក់ទងទៅខាងអាមេរិកភ្លាមអរគុណលោកគ្រូពេនមិនទេអាសឹងឯងទៅបន្ទប់មុនទៅលោកប៉ាបងប្រុសរីកត្រីសួស្ដីដូចគ្នាសុំទោសលោកប៉ាធ្វើឲ្យម៉ាក់ខំដៅរកខ្ញុំបណ្ដាលជំងឺគាត់រើឡើងនិយាយចំពោះម៉ាក់ឯងគ្មានអីសំខាន់ជាងឯងឡើយគ្រាន់តែមិនដឹងថាឯងគិតយ៉ាងម៉េចលោកប៉ាមានរឿងមួយខ្ញុំចង់សួរប៉ាការពិតប៉ាដឹងថាខ្ញុំជាជនរងគ្រោះការស្រុតដែលគេនៅស៊ីហួរដឹងតើអញ្ចឹងពីប៉ាយកខ្ញុំមកចិញ្ចឹមប៉ាដឹងហើយមែនទេបើកាលនោះយើងបានដឹងមែនឯងយល់ថាយើងនៅអាចយកឯងមកចិញ្ចឹមទីអាចទុកឯងនៅក្បែរខ្លួនទីកាលឯងអាយុ20ឆ្នាំយើងនឹងម៉ាក់ឯងទើបដឹងប្រវត្តិឯងទាំងស្រុងឯងក្តុកក្តួលពេលនេះយើងក៏ធ្លាប់ឆ្លងកាត់ម្ដងដែរឯងស្មានថាយើងមិនយល់ទេពិតណាស់យើងធ្លាប់គិតថាបើឯងនៅគ្រួសារជ័ររហូតតើអាចគ្រោះថ្នាក់ទីកូនដែលនៅចំពោះមុខយើងនេះ
តើអាចមានក្រុងការតាំងពីយូរទីឬក៏គេអាចសងសឹកនឹងយើងទីបំណុលយើងទីយើងធ្លាប់គិតបែបនេះយើងដឹងថាឯងដូចជាគ្រាប់បែកកំណត់ម៉ោងអាចនឹងផ្ទុះយើងស្លាប់គ្រួសារយើងពេលណាមួយប៉ាយល់ថាខ្ញុំជាគ្រាប់បែកកំណត់ម៉ោងហេតុអីក៏ទុកខ្ញុំនៅក្បែរខ្លួនព្រោះឯងជាកូនយើងឃើញឯងពីតូចមកឃើញឯងរីកចម្រើនឯងជួយទិញក្រុមហ៊ុនឲ្យយើងមួយហើយមួយទៀតភាពឆ្លាតរបស់ឯងមានពេលខ្លះសូម្បីតែយើងក៏សរសើរដែរដូច្នេះបើឯងចង់ចាត់ការយើងជឿថាឯងមានសមត្ថភាពឯងអាចចាត់ការយើងបានគ្រប់ពេលតែពេលយើងឃើញឯងកាន់តែជោគជ័យយើងដឹងថាយើងមានអារម្មណ៍តែមួយទេគឺអំនួតជាប់ធីងគួងយើងមានកូនប្រុសលេចធ្លោយ៉ាងនឹងយើងមានមោទកភាពពិតជាមិនខ្លាចមែនទេខ្លាចយើងខ្លាចតើតែយើងកាន់តែជឿជាក់ឯងជីវភាពពួកយើងច្រើនឆ្នាំមកនេះคล้ายមិនកើតទេអ៊ីហ្វានបានជាយើងហៅឯងថាកូនគឺមិនដេញឯងចេញទេយើងដឹងគង់តែមានថ្ងៃមួយឯងនឹងដឹងការពិតបើឯងជ្រើសរើសនៅទៀតប៉ាច្បាស់ជាសប្បាយចិត្តបើឯងទទួលយកមិនបានយល់ថាបើនៅទៀតមិនសប្បាយចិត្តនោះឯងទៅចុះប៉ាយល់ពេលដែលខ្ញុំដឹងរឿងហើយខ្ញុំគិតច្រើនណាស់កាលខ្ញុំនៅតូចប៉ាពួកនឹងលបែងក៏ចាញ់លុយអស់មួយថ្ងៃយកខ្ញុំបញ្ចេញកំហឹងដើម្បីបន្ធូរអារម្មណ៍ម៉ាក់មកកើតខ្ញុំភ័យខ្លាំងណាស់ដូច្នេះគាត់ក៏ឈរនៅម្ខាងប៉ាក៏វាយខ្ញុំមិនឈប់កាលនោះខ្ញុំមិនដឹងថាអ្វីជាគ្រួសារនោះទេហើយក៏មិនដឹងអ្វីជាភាពកក់ក្ដៅឡើយក្រោយពីលោកប៉ាហើយនឹងអ្នកម៉ាក់យកខ្ញុំពីមណ្ឌលចិញ្ចឹមមកទើបខ្ញុំនឹងថាអ្វីជាគ្រួសារទើបដឹងថាអ្វីជាភាពកក់ក្ដៅខ្ញុំសប្បាយចិត្តណាស់ដែលមានគ្រួសារមានសុភមង្គលអរគុណហើយលោកប៉ាជឿខ្ញុំទៅថ្ងៃក្រោយខ្ញុំមិនធ្វើឲ្យប៉ាខកចិត្តទេខ្ញុំនឹងខំកតញ្ញូចំពោះប៉ាលោកប៉ាព្រោះខ្ញុំដឹងថាខ្លួនឯងតកូចោះអ៊ីហ្វានទីបំផុតលោករកខ្ញុំហើយខ្ញុំនឹកលោកណាស់អាឈិញពួកយើងបែកគ្នាទៅមកពីមានរឿងប្រហែលថ្ងៃនេះមែនទេមិនមែនទេជារឿងយូរណាស់មកហើយជួអ៊ីហ្វានការពិតមួយរយៈនេះលោកបន្តិចខ្វល់បន្តិចមិនខ្វល់នឹងខ្ញុំឲ្យខ្ញុំដឹងមូលហេតុបានទេការពិតខ្ញុំក៏អត់សប្បាយចិត្តដែរ
ព្រោះពីមុនលោកមិនធ្វើអញ្ចឹងដាក់ខ្ញុំទេពីមុនពួកយើងមើល DVD ញ៉ាំបាយមើលកុនជាមួយគ្នាក៏អាចសប្បាយចិត្តដែរព្រោះពេលតាក់ទងជាមួយខ្ញុំរួចទៅលោកដឹងថាការពិតស្រឡាញ់ខ្ញុំទេមែនអត់មិនមែនទេតាំងពីដើមមកគឺខ្ញុំស្រឡាញ់នាងណាតែមានមនុស្សម្នាក់លេចមុខមកធ្វើខ្ញុំប្រែប្រួលអ្នកណាគឺធូមីងតាក់ទងអីនៅបងជាស៊ីនធូមីងចង់ចាត់ការប៉ាខ្ញុំជួមកហើយកន្លងមកចង់ចំនួនតំណែងប៉ាខ្ញុំនៅហុងកុងគឺចង់ផ្ដួលធីងហ៊ុយក៏ចង់ផ្ដួលគ្រូសាជាប់ដែរណាលោកនឹងបងជាស៊ីនមានការយល់អីមែនទេអូខេអញ្ចឹងនឹងជួយវិភាគខ្ញុំបន្តិចបានទេហេតុអីក៏ចៅឈឹងដេញថ្លៃបានផ្លូវទី10ពីមុនសុទ្ធតែធីងហ៊ុយជាអ្នកដេញថ្លៃបានហេតុអីលើកនេះធូមីងដេញថ្លៃបានថែមទាំងចែកដុនដាក់តម្លៃលើធីងហ៊ុយតែបន្តិចទេថាតែមើលបើគេមិនលេងល្បិចចាំមិនទេហើយនឹងមុនដេញថ្លៃមួយជប់គេណាត់ខ្ញុំចេញមកក្រៅថាជំនុំមិត្តភ័ក្តិតែការពិតទៅគឺលួចមួយសិភើដេញថ្លៃពួកខ្ញុំលួចមើលតម្លៃដេញថ្លៃទាំងប្រមាណសំខាន់នៅពេលនេះនឹងធ្វើជាជំនួយការគេខ្ញុំសង្ស័យថាគេប្រាស្រ័យនឹងដើម្បីស៊ើបគ្រូសាចររបស់ពួកខ្ញុំតែប៉ុណ្ណោះទេអត់ទេបងជាស៊ីនមិនមែនមនុស្សអញ្ចឹងទេនឹងដឹងថាគេនៅហ្វីលីពីនធ្លាប់ធ្វើឲ្យខ្លះមានរឿងឲ្យខ្លះដែលគេឆ្លងកាត់ធូមីងអ្នកយើងស្គាល់នៅពេលនេះមិនមែនជាស៊ីនអ្នកពួកយើងស្គាល់ពីមុនមកទេសូម្បីអ្នកផ្ទះគេក៏គេមិនខ្វល់ចិត្តគេដើម្បីតលុយក្នុងភ្នែកខ្ញុំគឺជាមនុស្សដើម្បីតលុយអាចប្រើល្បិចគ្រប់យ៉ាងបានទាំងអស់នៅមានទីខ្ញុំយល់ថាគម្រោងអិចមានបញ្ហាគម្រោងអិចនោះក៏មានចំណែកខ្ញុំដែរខ្ញុំយល់ថាគេដើម្បីចាត់ការប៉ាខ្ញុំថ្ងៃណាមួយគេអាចនឹងចាត់ការខ្ញុំក៏អាចថាបានដែរបើនឹងមិនជឿទេអាចទៅវិញមើលគម្រោងអិចមានបញ្ហាឬអត់ចាំនៅកន្លែងនេះកុំឲ្យរំលងវិស្វកម្មណាមួយអធិស្ឋានណាអតុងសុំចាំមកផ្លែនសឹបដឹងអីខ្លះហុងប៉ៃនៀនពីយ៉ុងខឹងលីនដាលីហ្វូធានចានិងជ័រធេងគួង5នាក់នេះសុទ្ធតែជាអ្នកល្បីនៅក្នុងសង្គមតែការប៉ັດពួកគេមិនពេលល្បីមានរឿងស្តៀងគ្នាខ្ញុំមើលប័ណ្ណសម្ភារពួកគេក៏ដឹងថាហុងប៉ៃនៀននិងលីនដាលីសុទ្ធតែមានកូនស្រីរៀន Master សាលារាជវង្សនៅអង់គ្លេសដូចគ្នាថ្លៃសិក្សាសាលានឹងគឺថ្លៃណាស់បូកទាំងថ្លៃស្នាក់នៅណាមួយជានិស្សិតនៅបរទេសត្រូវការលុយប្រហែល7ខ្ទង់ពួកខ្ញុំនៅស៊ើបដឹងទៀតថាកូនស្រីពួកគេសុទ្ធតែមូលនិធិអប់រំជាប់ធីងគួងជួយឧបត្ថម្ភធ្វើបានល្អឆាប់រៀបចំឯកសារឲ្យហើយរួចហើយផ្សាយទៅ ICAC មិនបញ្ចេញឈ្មោះដូចលើកមុនអញ្ចឹងតើកែស្រីនេះជារូបកាមេរ៉ាថតបានព្រឹកមិញឯកសារខ្ញុំនឹងតូចឆែកឃើញលើកមុនអ្នកទាំងអស់គ្នាកុំភ្លេចមើលឯកសារលើកមុនណាលោកនេះទទួលបានសារមិនបញ្ចេញឈ្មោះព្រឹកមិញការពិតជាប់ធីងគួងហ្វូធីនយ៉ាវពីយ៉ុងខឹងលីនដាលីនិងហុងប៉ៃលៀនសិតតែក្មេងអាណាថាស្គាល់គ្នាតាំងពីតូចជាប់ធីងពុយដោយបងធំគេអញ្ចឹងរហូតមកមើលថៃមិនប្រមាណអ្នកក្រៅពីលើកមុនគប់គង់កូនស្រីលីនដាលីនិងហុងប៉ៃនៀនទៅរៀនបន្ត30ឆ្នាំមុនធ្លាប់គប់គង់ឲ្យហុងប៉ៃនៀនរៀនច្បាប់អញ្ចឹងឲ្យបោះស្រាយបានហើយមិនកពូគេការពារជាប់ធីងគួងក្មេងអាណាថាកាលនោះខ្លាចជាអ្នកជោគជ័យពិតជាស្មានមិនដល់តែជឿថាច្រើនឆ្នាំមកនេះសុទ្ធតែទទួលនឹងផ្ដល់ឲ្យគ្នាជួយលើកគ្នាឡើងឆៃមើលហ្វូធីនយ៉ាវពីយ៉ុងខឹងលីនដាលីហុងប៉ៃនៀនចង់នៅពួកគេទទួលបានប្រយោជន៍អ្វីខ្លះពីធីងហ៊ុយបានលោកនេះលោកប៉ាមើលណែការពិតធូមីងដកទុនចេញពីគម្រោងអីជូរមកហើយ
đảm lại công rung ấy chịu phanh ca bị vót khăn thầm, bữa đây này từ nút miền Pành Hà bẹp bom Paris Than, miền cam Prai Pruol, đôi chân thu miền đọt tuân tăng bị buôn khai mò mà lẽ. Cho Richard Arabi Saudit, cái cây com trâu công rung nâng na hả? Richard miền sët âm nái đôi chụp chân kết thế, bữa rap cứ bữa hút pon ập hiệp, công prostate hai tháp Richard, chấm non cày, Richard có hai tháp, Richard đại, Richard bài nâng nơi Arab, cứ miền Pram pon nẹt chinh na lục pa, chấm sụp đăng tiết thả, Richard nâng cru sa Richard bung, miền tầm nẹt nông chảy na. Choក្រុមហ៊ុនសំណងធំពីរទៀតនោះគ្មានយោបល់ទេធូមីងជូនភៀហ៊ុននៅក្រៅប្រទេសឲ្យទៅសមាជិករាជវង្សនិងមន្ត្រីធំទាំងអស់នោះដោយគ្មានលក្ខខណ្ឌការពិតគឺជួឈ្មោះគ្មានសិទ្ធិពួកគេមិនស្គាល់ច្បាប់ពីក្រុមហ៊ុនទេស្រីចង្រៃនេះចង់បោកយើងបើគេបោកពួកយើងឲ្យដាក់ទុនលើគម្រោង X គេនឹងអាចធ្វើឲ្យមន្ត្រីហ្វីលីពីនរលុយបានពួកគេអាចរក្សាទំនាក់ទំនងល្អដោយឡែកធ្វើឲ្យពួកយើងដាក់ទុនបរាជ័យខាតបង់ធ្ងន់ធ្ងរស្រីចង្រៃនឹងពឹសពុលណាស់នៅមានទៀតថ្ងៃដែលខ្ញុំទៅសិក្សានៅហ្វីលីពីនខ្ញុំសង្ស័យថាគេឲ្យគ្នាទៅលួចលិខិតឆ្លងដែនខ្ញុំមិនដាល់ឲ្យអាសឹងទៅតែម្នាក់ឯងអាសឹងមិនចេះការពារមិនសូវច្បាស់ពីដំណើរការពិតនេះគឺជាអន្ទាក់ដែលគេរៀបចំយូរមកហើយមានទៅរកលោកឆៃទីមានគេថាបានទៅរកដេប៊ីលនៅហ្វីលីពីនគេថាធូមីងក្រោយពីដកទុនពីគម្រោង X ក៏ជោគទៅដាក់ទុនលើគម្រោង Nenedo សម្រាប់សាងសង់រមណីយដ្ឋានខ្នាតធំនៅមានទៀតលោកឆៃថាគម្រោងនោះទើបជាសាច់ជ្រូកពិតប្រាកដណាស់លោកប៉ាទាំងនេះគឺជាផែនការរបស់គេយើងនឹងធ្វើឲ្យគេលើបមិនរួចនៅសាច់ជ្រូកដែលដាក់ចូលមាត់មិនថាចំណាយអីទេត្រូវដណ្ដើមគម្រោង El Nido ឲ្យបានលោកប៉ាចុះផែនការទីក្រុងនេះគិតយ៉ាងម៉េចស្រីចង្រៃនោះចូលចិត្តដណ្ដើមផ្លូវទី10អញ្ចឹងយើងឲ្យទៅគេព្រោះយើងទិញយកផ្លូវមុខមាននៅក្បែរនោះពីលេខ38ដល់លេខ60សន្តាគារដើមឡើយហាងទំនិញវិចិត្រសាលឬមកទាំងអស់ចំនួនផ្លូវទី10គំនិតនេះល្អណាស់មេត្តាឋានមិនត្រឹមតែមិនធំទេនៅអាចទៅទីលំហមនុស្សមកទៀតឥឡូវមានរឿងមួយយើងត្រូវដោះស្រាយសិនទេរប៉ាធေါ်ឯងយើងចង់វាយបំបាក់ជើងស្រីកំបាក់នោះមកខាងទៀតឲ្យគេថ្ងៃក្រោយលុតជង្គង់ធ្វើជាមនុស្សមិនក៏អញធ្វើអញ្ចឹងអញដឹងទេបង្ហាប់អាចកំបាំងក្រុមហ៊ុនគឺល្មើសច្បាប់ខ្ញុំគ្មានចេតនាបង្ហាប់អាចកំបាំងក្រុមហ៊ុនទេរឿងវិស័យឈ្មួញខ្ញុំមិនចេះហើយក៏មិនចង់លូកដៃដែរអ៊ីវ៉ានប្រាប់ខ្ញុំថាបងលួចមើលសិភៅដេញថ្លៃពួកគេលួចលិខិតឆ្លងដែនរបស់គេធ្វើអញ្ចឹងក៏ល្មើសច្បាប់ដែរខ្ញុំមិនខ្វល់ជាប់អេហ្វានិយាយអីជាមួយឯងទេនិយាយរួមឯងនៅឲ្យឆ្ងាយពីគេគ្មានចិត្តស្មោះនឹងឯងទេមិនបងដឹងថាអ៊ីវ៉ានគ្មានចិត្តស្មោះនឹងខ្ញុំគេឲ្យឯងធ្វើរឿងល្មើសច្បាប់មិនអាចមានចិត្តស្មោះនឹងឯងគេកំពុងតែបោកឯងប្រើខ្ញុំមិនយល់ទេបងថាអ៊ីវ៉ានបោកខ្ញុំប្រើអ៊ីវ៉ានថាបងបោកខ្ញុំប្រើតើខ្ញុំអាចមានអ្វីឲ្យអ្នកទាំងពីរបោកប្រើហើយខ្ញុំគ្រាន់តែចង់ថាការប៉ិនស្របពេលដែលអ្នកទាំងពីររកស៊ីកុំព្យាបាទគ្នាទៅមកបានទេខ្ញុំអត់បានព្យាបាទអីហ្វានទេឯងដឹងទេចោះធេងគួងកាលនោះធ្វើរឿងអាក្រក់ច្រើនប៉ុណ្ណាការប៉ិតគេបានធ្វើរឿងអីទៅរឿងរ៉ាវមិនធម្មតាដូចជាឯងគិតនោះទេពីដើមមកខ្ញុំមិនប្រាប់ឯងព្រោះតែខ្ញុំមិនចង់នាំទុកដល់ឯងមិនចង់ទាញឯងធ្លាក់ទឹកបងជឿស៊ីនបងទុកខ្ញុំជាបងប្អូនមែនបងប្រាប់ខ្ញុំមកឲ្យខ្ញុំជួយរំលែកទុកបងបានទេបើឯងទុកខ្ញុំជាបងប្អូនមែនឃ្លាតពីជ័រអេវ៉ាន់ទៅ
ជាស៊ីនយ៉ាងម៉េចហើយខ្ញុំមិនអីទេឆាប់រត់ជាឆេងអ្នកនាងធូពិនិត្យលម្អិតនិងថតកាមេរ៉ាស្មីអិចឲ្យនាងរួចហើយឃើញថាក្រៅពីរបួសសើស្បែកគឺមិនមានអីធ្ងន់ធ្ងរទេនាងអាចទៅផ្ទះសម្រាប់បានហើយណាយ៉ាងម៉េចហើយគ្រូពេទ្យនិយាយថាម៉េចមិនអីទេត្រូវការទៅពេទ្យឯកជនមើលទេមិនបាច់ទេផ្នែកក្បាលគេរងការវាយប្រហារខ្លាំងត្បិតតែខាត់ឈាមបានហើយតែខួរក្បាលខូចខាត់យ៉ាងធ្ងន់ធ្ងរថ្ងៃក្រោយអាចដឹងខ្លួនឬអត់ត្រូវមើលលើឆន្ទៈរបស់គេហើយខែនេះខ្ញុំឲ្យអ្នកទាំងអស់គ្នាមកគឺមានដំណឹងចង់ប្រាប់ធីមមួយគ្រូពួយជើងលែងសហការនឹងទីក្រុងនេះជាមួយនឹងចៅឈិនទៀតហើយតែខ្ញុំធានាការងារក្នុងដៃគ្រប់គ្នាមិនរងការប៉ះពាល់ឡើយហើយគ្រប់គ្នាអាចចុះអេវ៉ាន់ខ្ញុំមានរឿងនិយាយជាមួយលោកអាតុងនាំអ្នកទាំងអស់គ្នាសម្រាប់10នាទីទាំងអស់គ្នាមកតាមខ្ញុំមកមិនក៏លោកធ្វើចឹងដាក់ជាឈិញពួកលោកស្អប់ខ្ញុំឲ្យគ្នាចាត់ការខ្ញុំតែហេតុអីក៏ទាញជាឈិញធ្លាក់ទឹកដែរលោកឲ្យលួចអាកំបាំងក្រុមហ៊ុនពួកខ្ញុំធ្វើរឿងល្មើសច្បាប់ដឹងទេឥឡូវគេកំពុងតែដេកពេទ្យមិនដឹងអាចដឹងខ្លួនវិញឬអត់ទេរឿងតែមួយគឺដោយសារតែនាងបើនាងមិនចាត់ការអ្នកផ្ទះខ្ញុំទេរឿងរ៉ាវតែមួយក៏មិនចឹងដែរដូច្នេះឈិញត្រូវនាងបំផ្លាញដល់ប្រយោលលោកចង់កាត់តញូបែបល្ងងចង់ការពីឪពុកលោកខ្ញុំមិនខ្វល់លោកទេតែលោកដឹងថាអាឈិញស្មោះចំពោះលោកហេតុអីក៏លោកធ្វើចឹងដាក់គេលោកនៅជាមនុស្សទេខ្ញុំរៀនតាមនាងទេកាលនោះគឺនឹងបំផ្លាញឆន្ទៈខ្ញុំរបៀបណាបោកខ្ញុំប្រាប់បែបណាខ្ញុំនៅចាំច្បាស់ណាដឹងអ្វីជាកម្មពៀទេគឺពេលនេះហើយនឹងនៅហ៊ានមកសួរខ្ញុំថាហេតុអីក៏ខ្ញុំដាច់ចិត្តបោកអាឈិញនឹងក៏ធ្លាប់បោកខ្ញុំប្រាប់ដែរខ្ញុំហើយនឹងនាងជាមនុស្សប្រភេទតែមួយទេបើជាឈិញដឹងថាលោកជាមនុស្សបែបហ្នឹងគេច្បាស់ជាស្ដាយក្រោយខ្លាំងណាស់គេដឹងខ្លួនកុំភ្លេចប្រាប់ខ្ញុំផងខ្ញុំប្រាប់លោកណាថ្ងៃណាមួយលោកត្រូវតែសងវិញខ្ញុំធ្វើតាមបញ្ជាថៅកែផ្លាស់ជាឈិញទៅពេទ្យឯកជនរួចហើយក៏រៀបចំគ្រូពេទ្យពូកែជាងគេទៅតាមដានស្ថានភាពគេដែរបញ្ជាក់ច្បាស់ណាស់ចោះធីងគួងលេងដាក់ទុនលើគម្រោងអិចហើយគេក៏រំសាយកិច្ចប្រជុំគម្រោងអិចទាំងអស់ដែរគេបានដឹងគម្រោងអិចជាល្បិចហើយដោយឡែកគេក៏លេងសហការផែនការទីក្រុងនេះជាមួយពួកយើងទៀតដែរគេប្រហែលជាប្រើផ្លូវមុខមានលេខ38ដល់60ជំនួសផែនការអភិវឌ្ឍដើមឡើយនៃផ្លូវទី10បើខ្ញុំចាំមិនខុសទេផ្លូវមួកមានរាប់ជាបរិវេណក្នុងតំបន់ទីក្រុងនេះទោះអត់មានផ្លូវទី10ចុះថេងគួងនៅតែអាចបន្តយកតំបន់ទីក្រុងនេះធ្វើគោលដៅកាត់ដឹងមុនហើយ7ឆ្នាំមុនខ្ញុំមកហុងកុងវិញខ្ញុំចាប់អារម្មណ៍រដ្ឋាភិបាលយកតំបន់ទីក្រុងនេះដាក់ចូលប្លង់អភិវឌ្ឍកសាងឡើងវិញកាលនោះខ្ញុំគិតទុកជាមុនតាមមហិច្ឆតាចុះថេងគួងច្បាស់ជាប៉ុនប៉ងតំបន់ទីក្រុងនេះអញ្ចឹងជំហានបន្តពួកយើងគួរធ្វើយ៉ាងម៉េចថៅកែស្រីលោកឈឺមកថាកាស្រីនេះជាអ្នកវិភាគកាន់ខាងគម្រោងអចលនទ្រព្យអាស៊ីដែលខ្ញុំបានប្រាប់នោះលោកឈីមសួស្ដីលោកឈីវសួស្ដីអញ្ជើញអ្នកនាងធូក្រោយពេលខ្ញុំស្រាវជ្រាវស៊ីជម្រៅគម្រោងអេនីដូមានកត្តាមិនដឹងថឹងរដ្ឋហ្វីលីពីនបានធ្វើរបាយការណ៍ពិនិត្យភូមិសាស្ត្រប្រាប់ថាភូមិសាស្ត្រអេនីដូមិនសមនឹងអភិវឌ្ឍរមណីយដ្ឋានខ្នាតធំទេបើសិនជាមានអ្នកអភិវឌ្ឍអញ្ចឹង
ដើមទុនដែលវិនិយោគនឹងកើតឡើងការវាយតម្លៃក៏ធ្លាក់ចុះដែរដូច្នេះខ្ញុំឲ្យយោបល់អ្នកនាងធូគួរតែគិតឲ្យច្បាស់សិនណាយល់ហើយវ៉ានីឆាប់តាក់ទងទៅដេប៊ីលពួកយើងពន្យាពេលចុះកងត្រាលោកពូកែមែនលោកធ្វើឲ្យគេស្ទាក់ស្ទើរនឹងគម្រោងអេលនីដូដោយរបៀបម៉េចលោកឈីវកុំព្រួយច្បាស់ជាអាចធ្វើបានចំពោះរឿងនេះខ្ញុំក៏អូទាញមន្ត្រីដែលមានអំណាចបានហើយគម្រោងអេលនីដូនឹងទទួលការដាក់ទុនពីពួកលោកអរគុណអេប៊ីលចាំតែទុនគ្នាទៀតដេប៊ីលអត់ទីមន្ត្រីជាន់ខ្ពស់នៅហ្វីលីពីនបានហើយនឹងឲ្យធីមមួយពួកយើងវិនិយោគបានចាច់ជាមិនខាននោះទេលោកប៉ាល្អណែពួកកូនពីរនាក់ជួបគ្នាសប្បាយចិត្តខ្លាំងម្ល៉េះកូនចៅខ្ញុំផ្លាត់ស្នៀតហើយចាំខ្ញុំរៀបចំម្ដងទៀតចុះហើយឥឡូវលែងសំខាន់ហើយសេរីកំបាក់នោះដួលដោយខ្លួនឯងហើយគ្រាន់តែគេមិនទាន់ដឹងអ្នកណាអាចបញ្ចេញឈ្នះនឹងបងធីងបងសម្រេចមួយទៀតហើយក្នុងចំណោមពួកជើងអ្នកប្រកែកជាងគេគឺបងជានិច្ចខ្ញុំក៏យល់អញ្ចឹងដែរតែរឿងក្តីបារម្ភត្រូវតស៊ូមិនចុះចាញ់ប្រហែលជាអ្នកដែលប្រកែកជាងគេគឺលោកមិននឹងអាចទៅបើគ្មានបងគឺគ្មានខ្ញុំសងមិននឹងអស់ទៅសង្ឃឹមថាខ្ញុំមើលមិនខុសចុះខ្ញុំតែងថាធ្វើបងប្អូនមានជាតិនេះគ្មានជាតិក្រោយបានជាពួកយើងជិះទូកតែមួយសំខាន់គឺចិត្តតែមួយមែនឬអត់ខ្ញុំនឹងបងនៅក្នុងចិត្តសម្លេះជនក្បត់នោះឲ្យខ្ញុំមិនចង់ឃើញគេទៀតទេនិយាយពីអាមិញលោកជាសិស្សច្បងគេឲ្យលោកចាត់ការគេដោយផ្ទាល់សមហេតុផលណាស់កុំព្រួយខ្ញុំនឹងចាត់ការយ៉ាងម៉េចហើយចោះធីងគង់ឲ្យខ្ញុំចាត់ការឯងខ្ញុំស្មាននឹងហើយមិនឆាប់ចាត់ការមកទុកការពារខ្លួនការពារយ៉ាងម៉េចស្ថានភាពឯងគ្រោះថ្នាក់ណាស់ខ្ញុំចង់ឲ្យលេងល្ខោនជាមួយនឹងជាប់ធីងគង់ខ្ញុំរកកន្លែងឯងពូនស្នាក់នៅសិនរួចហើយខ្ញុំនឹងចេញព័ត៌មានថាឯងរអិលជើងធ្លាក់ពីលើភ្នំហេតុអីខ្ញុំត្រូវជឿបងខ្ញុំមិនដឹងពួកបងខົບខិតគ្នាសម្រាប់ខ្ញុំចោលឬអត់ព្រោះសមត្ថភាពខ្ញុំដូចឯងចឹងជនបង្កប់ដូចគ្នាណែជួយយកផោះតាំងចេញមកបានទៀតបានអត់បញ្ហាទេតាំងពីដើមមកហ្វូធីនយ៉ាវជួយជាប់ធីងគង់ច្រើនណាស់គេឲ្យខ្ញុំជួយលួចផោះតាំងឲ្យពួកគេនៅហត់ហើយបាល់នេះក្រោយមកជាប់ធីងគង់ឲ្យលើកខ្ញុំមួយចំនួនដើម្បីធ្វើជាសំណងក្នុងជួយ SB នេះមានផោះតាំងដែលខ្ញុំប្រមូលជាយូរណាស់មកហើយច្រើនជាងឯងបានឆ្ងាយណាស់ហេតុអីឲ្យខ្ញុំគឺចាប់ដើមសង្ស័យខ្ញុំហើយខ្ញុំគិតថាបកគលឲ្យអ្នកតាក់ទងបងតែម្ដងទៅល្អជាង
ឯដឹងថាហេតុអីយើងចាត់ឃាតករតាមទៅទីប៉ាខ្លាចគេចិត្តទុនចាត់ការមិនកើតពីដើមដល់ចប់យើងមិនដែលគិតថាឲ្យគេសម្លាប់ដោយផ្ទាល់ដៃទេយើងគ្រាន់តែឲ្យឱកាសគេចុងក្រោយបើគេឈរនៅខាងយើងគេនឹងព្រមសម្លាប់វៃជីមីងមុនពេលចាត់ការឃាតករនឹងបាញ់ជំនួសគេយើងមិនឲ្យគេបង្កគ្រោះថ្នាក់ដាក់ខ្លួនទេតែពេលគេឃើញឃាតករទៅដល់គេបែរជាបើកឡានរត់ជួយវៃជីមីងគេជាអ្នកជ្រើសរើសក្បត់យើងគេលេងមានឱកាសក្បត់ប៉ាទៀតហើយថ្ងៃក្រោយប៉ាមិនចាំបាច់បារម្ភទេយើងមិនដែលឲ្យគេខាត់បងទេគេចាប់ផ្ដើមទៅជាបែបនឹងពីអង្កលហ៊ានដោះលែងអ្នកដែលចាត់ការយើងគេដឹងរឿងពួកយើងច្រើនពីហើយគេធ្វើអញ្ចឹងក្បត់សច្ចៈយើងជួបគេលើកទី1គេអាយុមិនទាន់10ឆ្នាំផងដេកតាមចានផ្លូវស្បែកជើងក៏គ្មានពាក់គេប្រាប់ថាមិនបានញ៉ាំអីពីថ្ងៃហើយគេហាមាត់សុំអីពីយើងញ៉ាំយើងលួចបានបាយមួយប្រអប់ចែកគេពាក់កណ្ដាលម្នាក់ក្នុងចំណោមបងប្អូនទាំងអស់ក្រៅពីប៉ាធរឯងយើងទុកចិត្តគេបំផុតយើងខំបណ្ដុះគេច្រើនឆ្នាំមកហើយរៀបចំឲ្យគេចូលជួបប៉ូលីសជួយគេឲ្យឡើងតំណែងយើងស្មានថាខ្លួនឯងបណ្ដុះបានមនុស្សល្អម្នាក់សង្គ្រោះអ្នកសំទានបានម្នាក់ណាទៅដឹងថាចិញ្ចឹមឆ្កែបកខំខ្លួនឯងលោកប៉ាមានស្ដាយក្រោយដែលសម្រាប់គេដែរទេអត់ទេយើងមិនស្ដាយក្រោយទេលោកប៉ារឿងនឹងដោះស្រាយបានស្អាតប៉ាធរឯងនឹងរៀបចំសពឲ្យបានល្អគេនឹងបំលែងរឿងទាំងមូលទៅជាឧបទ្ទហេតុលោកប៉ានៅមានខ្ញុំនៅក្បែរខ្លួនលោកប៉ាជានិច្ច球場上那可愛片段，突然又已1年，期望再會面舊朋友，就算心永未遙遠，但這刻渴望見，即使重聚再短，時光可變，世界可變，人情亦許多都變遷，有共情不變，那種真找不到缺點。你我再次相見，隨年和月身心雖耗損，有共情從難扭轉，心內那熱戀仍是純真未變。